សូមពុកម៉ែបងប្អូនជាពិសេសសាប់ស្គ្រីបនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទស្សន៍ទាយជាមួយខ្ញុំតអ្នកនិជរៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការអនុញ្ញាតល្មមកាយគ្រប់នឹងជម្រាបសួរទៅដល់អស់លោកស្រីនិងកញ្ញានិងប្រិមិត្តពុកម៉ែបងប្អូនទូទៅស្រីជន់អស់គ្នាជាទីគ្រប់នឹងជាទីរាប់អានបាននៅក្នុងមាត់ថ្ងៃនេះយើងវិលជួបគ្នាសាជាថ្មីម្ដង ទីនៅក្នុងនេតិហោរាសាស្ត្រឆ្នាំថ្ងៃឆ្នាំទេរ៉ាពីបាទនៅលាថ្ងៃពុធបាទគឺទី28ខែកុម្ភៈឆ្នាំ2024បាទត្រូវនៅថ្ងៃ4រោចខែមិថុនាថោះទេណាបញ្ញាស័កពុរស័ករាជ2567បាទនៅក្នុងបាទថ្ងៃនេះដែរជាថ្ងៃបងប្អូនប្រកបកិច្ចការងារទាំងអស់គ្នាសូមជូនពរ ពុកម៉ែបងប្អូនទាំងអស់គ្នាទទួលទីមានបានជោគជ័យស្នងលបប្រកបកិច្ចការងារអ្វីៗទទួលបាននៅលទ្ធផលល្អផ្សើគួរទីគប់ចិត្តប៉ងប្រាថ្នាទាំងអស់គ្នាមកមានបញ្ហាបៀតបៀនឡាយហើយនៅក្នុងមួយថ្ងៃនេះផងដែរបាទគឺទវាចរវិញនោះគឺធនត្រង់មុខទេវតាឲ្យឬប្រថ្ងៃសងផ្ទះធ្វើដំណើរកំសាន្តទេណាជួយប្រែរកស៊ីភិហុនអ្វីមួយនោះគឺលបប្រសាណាស់មានបញ្ហាណាមួយមកបៀតបៀន យាយនៅទេតែងតែទទួលបានភាពជោគជ័យកកបលបផ្សាររីឯការធ្វើដំណើរទីជិតទីឆ្ងាយជួបតែបាទសក្តិសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមពុកម៉ែបងប្អូនទូទាំងសនុចនោះគ្នាខមមិនលេខស្នាងប្រមុនរយកៅសិបបាទ9ដើម្បីសូមបាទសក្តិសុខសូមស្នាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗទទួលបានភាពជោគជ័យកកបលបផ្សារគួយទីកក់ក្រៅទាំងអស់គ្នាមាន បញ្ហាបៀតបៀននោះឡើយជីវតមកទីនេះខ្ញុំនៅជាប្រកាសមកក្បួនមកទៅវិញម្ដងទៀតណាក្នុងការជិះដំណើរប្រកបមកក្របវារកស៊ីជីងដូទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសេរីជ័យមង្គលសំណាងល្អសុខសុខភាពតោះគ្នាផងដែរនោះនៅក្នុងថ្ងៃបាទពុធនេះសូមបងប្អូនទូទាំងសនុចនោះគ្នាសូមបាទធ្វើដំណើរកំសាន្តប្រកបកិច្ចការងារទីណាសូមប្រកាន់យកទឹបាទ ខាងកើតគឺជាទិសបដងរស់លោកអ្នកធ្វើអ្វីតែងតែទទួលបានជោគជ័យនិងសំណាងល្អតែលោកអ្នកមិនគួរចរយត្រាទៅទិសខាងលិចឡើយគឺជាទិសបដងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគប់ផ្សារឡើយជីវតមកទីនេះជុំដល់ជីវកម្មមើលក្បួនបាទទំនាយជិះឬក្នុងការអង្គុយក្នុងពិធីរៀបកលការពិធីសែនព្រេនលេលបៃស៊ីសងដើម្បីទទួលបាននៅជោគជ័យស្រីសុស្រីជិះមង្គលសំណាងល្អសុខសុខភាពដល់គ្នាផងដែរនោះនៅក្នុង បាទថ្ងៃពុធនេះសូមបងប្អូនទូទាំងសនុចនោះគ្នាសូមធ្វើការអង្គុយទទួលនីរដីទើបមានជោគជ័យនិងសំណាងល្អតាមមកលោកអ្នកបាយមកត្រកទិសពីយប់ទើបមានជោគជ័យសំណាងល្អសុខសារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទីនេះចំណាយជីវកម្មមកក្បួនបានការកបាត់យាមកលាដែលលោកប្រាមបានចងក្រងក្បួនយាមកលានេះដើម្បីទុកប្រើសម្រាប់កូនចៅជំនាន់ក្រោយក្នុងការជាដំណើរ ประกอบการงานรักษาจินโตติจติชงานไปตุบันนกจุกใจสไรสุดใดใจวงกลสำแนงลอสกสวัสดิ์พีตอคณีพันไนนุนกนองทงไงปุณีสมประเมินพวกแม่พูดตัวสนุจุนอคณีทุกการวัดมวยยืมเชื่อมนักบุญยิมกลานินังเมียนประสิทธิ์พิคพูเอลกมาขันเปรียบเลยยูสมพวกแม่พูดริยเรยสนับตานานมุขชิมันอคณีโดยต่อเตอร์ យុវកាយជំនាមម៉ោងជប្រឹកចាប់ពីម៉ោង1រងារដល់ម៉ោង6:30នាទីព្រឹកគឺជាម៉ោងសុនបួនមនេថាជាម៉ោងជោគជ័យរកកោបកោបកិច្ចការងារអ្វីៗទទួលបាននៅលទ្ធផលល្អផ្សារគួយទីកប់ចិត្តបងប្រាថ្នាដល់គ្នាមានបញ្ហាណាមួយមកបៀតបៀនយាយនៅទេតែងតែទទួលបានភាពជោគជ័យកកបល្អផ្សារដល់គ្នា ជាបន្តមកទីនេះចំណាយជីវការជានំណាមកពេញពលឹកចាប់ពីម៉ោង6:30ដល់ម៉ោង0:00គឺជាម៉ោងបាត់0:02មានន័យថាជាម៉ោងជោគជ័យរកកោបកិច្ចការងារអ្វីៗទទួលបាននៅលទ្ធផលល្អផ្សារគួរទីកប់ចិត្តអ្នកគ្នាមានបញ្ហាបៀតបៀនទេនៅក្រឹតថ្ងៃនេះជីវការជានំណាមកថ្ងៃត្រង់ចាប់ពីម៉ោង11:00ដល់ម៉ោង2:00គឺជាម៉ោងកបាតមានន័យថាលោកអ្នកធ្វើអ្វីមួយនឹងកើតនៅ ក្រយ៉ាងត្រៃសូលោកអ្នកទុករបស់របរអបានអំពីពីប្រយទេណាដើម្បីជីវៀងកុំឲ្យមានរឿងរ៉ាវដល់បកការណាមួយកើតឡើងជីវកាជិះដំណើរម៉ោងម៉ាត់ថ្ងៃត្រង់ចាប់ពីម៉ោង11:00ដល់ម៉ោង2:00គឺជាម៉ោងកកបាតមានន័យថាលោកអ្នកធ្វើអ្វីមួយនឹងកើតនៅក្រយ៉ាងត្រៃសូលោកអ្នកទុករបស់របរអបានអំពីពីប្រយដើម្បីជីវៀងកុំឲ្យមានរឿងរ៉ាវដល់បកការណាមួយកើតឡើងជីវកាជិះដំណើរម៉ោងម៉ាត់
រសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 គឺជាម៉ោង 01:00 មានន័យថាជាម៉ោងគ្រូកាចូលនៅប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅជាការលោបសារបំផុតមានបញ្ហាបៀតបៀនទេនៅក្រៅថ្ងៃនេះជាពួកគេជានាំម៉ោងវត្តរសៀលលងាយប់ចាប់ពីម៉ោង 5:00 ដល់ម៉ោងជូកេងគឺជាម៉ោងកក្បាកមានន័យថាលោកអ្នកធ្វើអ្វីមួយនឹងកើតនៅក្រីអន្តរាយសលោកអ្នកទុករបស់របរបានរបៀបរៀបរយនៅវិញជីវៀងកុំឲ្យមានរឿងរ៉ាវដល់ប្រការណាមួយកាលឡើងជូនអ្នកទាំងអស់គ្នានៅក្រៅថ្ងៃនេះមកប្រមត់ពងពូនទៅទស្សនិកជនអស់គ្នាទៅនឹងបណ្ដានស្រាប់នៅការទូទានអំពីក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្រុងថ្ងៃនេះលោកនេះសូមបន្តការស្ដាប់នៅហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំត្រូវពីបន្តទៀតជាមួយយើងខ្ញុំទៅតើរិស័យនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមបងប្អូនបន្តការស្ដាប់តានានជាមួយខ្ញុំអស់គ្នានៅក្នុងហោរាសាស្ត្រដូចតទៅមកជាបន្តមកទីនេះចំណល់អលនេដកើនៅក្នុងឆ្នាំជូតជោគជាត្រីស័យរបស់ពុកម៉ែពូបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបានឡើងខ្ពស់ត្រដែតបាននៅក្នុងបាត់ថ្ងៃនេះឌួងរស័យរបស់អលនេបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកប់ឡោផ្សារទៅណាមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកវិបៀនយីយីនេះទេតែងតែទទួលបានភាពជោគជ័យកកបឡោភាសារីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែបាត់សក្តីសុខតាំងពេលទៅនឹងត្រឡប់វិញមកមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទូទាត់ស្និទ្ធជនគ្នាខមមិនលេខបាទសំណាងក្លេ999ដើម្បីសូមបាទសក្តីសុខសូមសំណាងល្អសុខសុភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារវៃៗទទួលបានភាពបាទជោគជ័យឡោភាសាទៅណាមកមានបញ្ហាណាមួយមកបៀតបៀនយាយនេះទេតែងតែទទួលបានភាពជោគជ័យកកបឡោប្រសាទទាំងអស់គ្នាបន្តមកទីនេះចំណត់អល់អលនេតកើនៅក្រុងអាចាំឆ្លូវរស័យរបស់ពុកម៉ែពូបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបានឡើងខ្ពស់ត្រដែតបាននៅក្នុងបាត់ថ្ងៃនេះដូចរស័យបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបឡោប្រសាទទៅណាមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយាយនេះទេតែងតែទទួលបានភាពជោគជ័យកកបឡោផ្សាយរីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសក្តីសុខតាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទៅទស្សនិកជនគ្នាកុំភ្លេចខមមិនលេខសំណាង999ដើម្បីសូមសក្តីសុខសូមសំណាងល្អសុខសាន្តភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទៅចំណល់អលនេតកើនៅក្នុងបាត់ឆាំខាលនូរស័យរបស់អលនេបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាត់ស្រុតចុះបាននៅក្នុងបាត់ថ្ងៃនេះឌួងរស័យបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយជួបនូវភាពបារដេ11ចំនួនកាលឡើងមកតែទីមទីរំរើឲ្យអលនេត្រូវខិតខំប្រឹងប្រែងទៅណាព្យាយាមយកចិត្តដាក់ចំពោះកិច្ចការងារឲ្យបានខ្ពស់ទៅជាការលោភាសាទៅណាមកមានបញ្ហាឧបសគ្គបៀតបៀនទេតែងតែទទួលបានភាពជោគជ័យកកបលោភាសាគួរទីកក់ក្រៅទៅអស់គ្នានៅក្នុងថ្ងៃនេះជីវតមកទីនេះជួនអលនេតកើនៅក្រុងអាចាំថោរស័យរបស់ពងឯងពូមកនៅក្នុងបាត់ថ្ងៃនេះឃើញថាបាទលោជីមកជុំមកនៅក្នុងបាត់ថ្ងៃនេះដូចរស័យបានលោជីមកជុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបលប្រសាមួយចំនួនត្រឡប់មកវិញមកមានបញ្ហាណាមួយមកបៀតបៀនយាយនោះទេតែងតែទទួលបានភាពជោគជ័យកកបលប្រសារីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខតាំងពេលទៅនឹងត្រឡប់មកវិញមកមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទូទាត់សនិទ្ធជនគ្នាបាទកុំភ្លេចខមមិនលេខស្នាង999ដើម្បីសូមបាទសេចក្តីសុខសូមសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារវៃៗទទួលបានភាពជោគជ័យល្អប្រសើរបាទជាបតមកទីនេះចំណល់អលនេតកើនៅក្រុងអាចាំរងទរស័យរបស់ពងឯងពូមកនៅក្នុងមួយថ្ងៃនេះឃើញថាបាទលោជីមកជុំមកនៅក្នុងមួយថ្ងៃនេះទរស័យរបស់លោកអ្នកបានលោជីមកជុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបលប្រសាមួយចំនួនត្រឡប់មកវិញមកមានបញ្ហាណាមួយមកបៀតបៀនយាយនេះទេតែងតែទទួលបានភាពជោគជ័យកកបលប្រសាទៅណាមួយចំនួនត្រឡប់មកវិញមកមានបញ្ហាបៀតបៀនឡើយហើយបកការរកស៊ីមករបស់ទៅធំក្តីទីចិត្តទីឆ្ងាយផ្លោតទឹកផ្លោកគោកផ្លោកកាសក្តីនោះក៏ទទួលបានផលកម្រៃក្រញយទីពេញចិត្តមានបញ្ហាមានបិនទេតែងតែទទួលបានភាពជោគជ័យកកបឡោផ្សារសូមបងប្អូនធ្វើដំណើរទៅណាមកណាជួបតែសេចក្តីសុខសំណាងល្អគ្រប់ពេលវេលាប្រកបកិច្ចការងារអ្វីៗទទួលបានភាពជោគជ័យល្អផ្សារទាំងអស់គ្នានៅក្នុងថ្ងៃនេះបន្តមកទីនេះចំណល់អលនេតកើនៅក្នុងឆ្នាំអាសញ្ញ
រសៃរបស់ពងឯងពោមិនក្នុងមួយថ្ងៃនេះឃើញថាបានឡើងខ្ពស់ត្រដែតបានក្នុងមួយថ្ងៃនេះឌួងរសៃរបស់អលអ្នកបានងើបឡើងខ្ពស់ដូចនេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកកបលប្រសើរទៅណាមួយចំនួនត្រឡប់មកវិញមិនមានបញ្ហាណាមួយមកបៀតបៀនយាយយន្តទេតែងតែទទួលបានភាពជោគជ័យកកកបលផ្សាររីកាធ្វើដំណើរតិចតិចឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមិនមាន បញ្ហាបៀតបៀនឡាយសូមបងប្អូនទូទាំងស្នុជណោះគ្នាខមមិនលេខបាទសំណាងកលិប 9999 លោជីមកជុំនៅក្នុងមួយថ្ងៃនេះឌូរសៃបានលោជីមកជុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកកបលប្រសើរមួយចំនួនត្រឡប់មកវិញមិនមានបញ្ហាណាមួយមកបៀតបៀនយាយយន្តទេតែងតែទទួលបានភាពជោគជ័យកកកបលប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាបៀតបៀនឡើយហើយប្រកាសធ្វើដំណើរទីចិត្តទីឆ្ងាយ ជោគជ័យកកកបលប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមិនមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទូទាំងស្នុជណោះគ្នាខមមិនលេខសំណាងប្រាំបួនរយកែវសិបប្រាំបួនដើម្បីសូមសេចក្តីសុខសូមសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យកកកបលប្រសើរមានបញ្ហាបៀតបៀនទេនៅក្នុងថ្ងៃនេះមកជីវិតតមកទីនេះចំណោះពងឯងបងប្អូនទូទាំងស្នុជណោះគ្នា
ខាងនេះដួងរស័យបានងឹបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានអភិភាពជោគជ័យកកបល្អប្រសើរមួយចំនួនទៅអ្នកត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយាយីនៅទេតែងតែទទួលបានអភិភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទៅជិតទីឆ្ងាយជួបតែបាទសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀននៅឡើយសូមបងប្អូនទូទាំងស្និទ្ធជំនោះគ្នា ទៅនឹងតឡប់មកវិញមានបញ្ហាបៀតបៀននៅឡើយសូមបងប្អូនទូទាំងស្និទ្ធជំនោះគ្នាខមមិនលេខសំណាងប៊ុនរយកៅសិបប្រាំបួនដើម្បីសូមសេចក្តីសុខសូមសំណាងល្អសុខសារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបកកកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរមានបញ្ហាបៀតបៀននៅទេនៅក្នុងថ្ងៃនេះជាបន្តមកទីនេះជួបដល់បងប្អូនទូទាំងស្និទ្ធជំនោះគ្នាដែលកើតនៅក្នុងមជ្ឈមណ្ឌលការ ព្រះសីរបស់បងប្អូនមកក្នុងថ្ងៃនេះឃើញថាបាទស្រុតចុះបាននៅក្នុងថ្ងៃនេះឌូរស័យបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើឲ្យមួយក្រោយជួបនូវភាពបារម្ភរបស់មួយចំនួនកាលឡើងតែទៀមទីម្រូវឲ្យលោកអ្នកត្រូវខិតខំប្រឹងប្រែងស្វាស្វែងយកចិត្តដាក់ចំពោះកិច្ចការងារបន្តទៅមុខទៀតទើបជាការល្អប្រសើរទៅណាមានបញ្ហាណាមួយមកបៀតបៀនយាយីនេះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរ ជួបតែសេចក្តីសុខតាំងពីទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមបងប្អូនទូទាំងស្និទ្ធជំនោះគ្នាខមមិនលេខសំណាងប៩រយ៩៩ដើម្បីសូមសេចក្តីសុខសូមសំណាងល្អសុខសុភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាជាបន្តមកទីនេះចំណាល់អលនេះដែលកើតនៅក្នុងម៉ាត់ឆ្នាំចដូចសេចក្តីរបស់អលនេះបាននៅក្នុងម៉ាត់ថ្ងៃនេះឃើញថាបាទលោជាមធ្យមនៅក្នុងម៉ាត់ថ្ងៃនេះដូចសេចក្តីបានលោជាមធ្យម ដូច្នេះហើយលោកនេះធ្វើអ្វីមួយក្រោយតែងតែទទួលបានអភិភាពជោគជ័យទៅណាកកបល្អប្រសើរមួយចំនួនបាទត្រឡប់មកវិញមកមានបញ្ហាណាមួយមកបៀតបៀនយាយីនៅទេតែងតែទទួលបានអភិភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទៅជិតទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមកមានបញ្ហាបៀតបៀននៅទេតែងតែទទួលបានអភិភាពជោគជ័យកកបល្អប្រសើរសូមឲ្យការធ្វើដំណើរ
ជួបតែសេរីសុខតាំងពេលទៅនឹងត្រឡប់មកវិញសូមខមមិនលេខសំណាងបាទប្រិមិត្តបងប្អូនទូទាំងសនុចនរគ្នាទីនេះបានណែនាំសម្រាប់នៅការទូទីនៅពីក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងថ្ងៃនេះឥឡូវនេះសូមបន្តការស្ដាប់នៅនាទីហោរាសាស្ត្រចាំថ្ងៃឆ្នាំត្រពីបន្តទៀតជាមួយយើងខ្ញុំតើតើរិស័យនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមបងប្អូនបន្តការស្ដាប់តាមជាមួយយើងខ្ញុំដល់គ្នាឥឡូវក៏មកការពេលយូរសូមចាប់ត្រឹមតែនេះសូមបងប្អូនមករីស្ដាប់តាមយ៉ាងគ្នានៅនាទីហោរាសាស្ត្រចាំ